បាទសួស្តីអ្នកនរគ្នាបាទសួស្តីបងប្អូនបាទយើងជួបគ្នាសាជាថ្មីម្ដងទៀតដែលជាមួយនឹងមេរៀនធរណីមាត្រម្ដងថ្ងៃនេះគឺយើងបន្តទៅលើ congruent triangles បាទគឺមានត្រីកោណប៉ុនគ្នាបាទគឺយើងសម្ដៅទៅលើការប្រៀបធៀបត្រីកោណឲ្យដឹងថាតើត្រីកោណនេះប៉ុនគ្នាតាមរូបមន្តណាបាទនៅក្នុងភាគមុនអ្នកនរគ្នាបានរៀនវីដេអូនេះហើយគឺខ្ញុំបានប្រាប់ថាគេមានវិធីសាស្ត្រចំនួន 5 យ៉ាងនេះ សម្រាប់ប្រៀបធៀបត្រីកោណឲ្យដឹងថាត្រីកោណនឹងប៉ុនគ្នាតាមរបៀបណាបាទត្រីកោណអាចប៉ុនគ្នាតាមទម្រង់ ASA មានន័យថា angle sin angle postulate ត្រីកោណអាចប៉ុនគ្នាតាមទ្រឹស្ដីបទ SAS បាទ sin angle sin postulate ត្រីកោណអាចប៉ុនគ្នាតាមទម្រង់ AAS angle angle sin theorem និងប៉ុនគ្នាតាមទម្រង់ SSS មានន័យថា sin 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 postulate ហើយនឹងត្រីកោណអាចប៉ុនគ្នាតាមទម្រង់ HL មាន hypotenuse leg congruent theorem បាទអញ្ចឹងនៅថ្ងៃនេះយើងលើកយកចំណុចមួយមួយរៀនមុនគឺយើងធ្វើការប្រៀបធៀបត្រីកោណតាមទ្រឹស្ដីបទ ASA បាទមានន័យថាមុំជ្រុងមុំ បាទឥឡូវយើងមើលបាទអញ្ចឹង ASA ហ្នឹងគឺមានន័យថា angle sin angle បាទយើងមើលត្រីកោណ QSR ហើយនឹងត្រីកោណ LMN តើត្រីកោណនេះប៉ុនគ្នាដែរឬទេបាទ អញ្ចឹងគេថាត្រីកោណនេះប៉ុនគ្នាបើតាមទ្រឹស្ដីគេ ASA នេះគឺថាឲ្យតែត្រីកោណដែលមានមុំទី 2 ខាងនេះប៉ុននឹងមុំទី 2 ខាងនេះហើយមុំ 1 ខាងនេះប៉ុននឹងមុំ 1 ខាងនេះហើយមានជ្រុងជាប់វាមានន័យថាមានជ្រុងជាប់វា 1 នេះប៉ុនគ្នាអញ្ចឹងអាផ្នែកដែលនៅសេសសល់ផ្សេងៗទៀតអាផ្នែកដែលនៅសេសសល់ផ្សេងៗទៀតដឹងតែប៉ុនគ្នាបាទដឹងតែប៉ុនគ្នាឲ្យតែមុំទី 2 នេះប៉ុនគ្នាហើយមុំទី 1 ខាងនេះនេះប៉ុនគ្នាហើយជ្រុងជាប់នេះ ប៉ុននឹងជុំជាប់ខាងនេះមានន័យថាស្មើគ្នានឹងជុំជាប់ខាងនេះនោះមានន័យថាអាជុំដែលនៅសេសសល់ហើយនឹងមុំដែលនៅសេសសល់ដឹងតែប៉ុនគ្នាបាទនេះគឺជាទ្រឹស្ដីបទដែលគេឲ្យយើងអញ្ចឹងមានន័យថានៅក្នុងនេះមានន័យថាអបតិត QQ នឹងគឺជាទ្រឹស្ដីបទដែលគេឲ្យយើងគេប្រាប់យើងថាមុំ Q ប៉ុននឹងមុំ L ពួកឯងឬហើយមុំ R និងមុំ R នេះប៉ុននឹងមុំ N ឬហើយជុំជាប់មានន័យថាជុំជាប់មានន័យថា ជ្រុងនេះ QR នេះជ្រុង QR នេះប៉ុននឹងជ្រុងបាទ LN បាទ LN នេះដល់ពេលអញ្ចឹងអាផ្នែកដែលនៅសេសសល់ផ្សេងៗអញ្ចឹងបើសិនជាគេថាប៉ុណ្ណឹងប៉ុនគ្នាហើយនេះអា3លក្ខណៈនេះប៉ុនគ្នាហើយនោះគេនឹងបានថា មុំ S នេះមានទំហំប៉ុននឹងមុំ M ឬហើយគេក៏បានទៀតដែរថាកំណត់បន្ទាត់ឬថាជ្រុងបាទ ជ្រុង QS ហ្នឹង QS ហ្នឹងគឺច្បាស់ជាប៉ុននឹងជ្រុង LM បាទ LM រួចហើយនាំឲ្យជ្រុងបាទ SR បាទ SR ប៉ុននឹងជ្រុងបាទ NM បាទ NM បាទ NM ហ្នឹងក៏ដឹងតែអញ្ចឹងបើសិនជាអញ្ចឹងនោះត្រីកោណនេះគឺប៉ុនគ្នាគឺនាំឲ្យត្រីកោណបាទ QSR ប៉ុននឹងត្រីកោណ LMN គឺដឹងតែប៉ុនគ្នាបាទអញ្ចឹងហើយ If two angles of one triangle are congruent to two angles of another triangle, and one included side of one triangle is congruent to one included side of another triangle, then the triangles are congruent. គេថាប្រសិនបើមុំ 2 នៃត្រីកោណ 1 ប៉ុនទៅនឹងមុំ 2 នៃត្រីកោណ 1 ទៀតអញ្ចឹងមានន័យថាត្រីកោណវាមានមុំ 3 អញ្ចឹងមុំ 2 នៃត្រីកោណ A ចោះឧទាហរណ៍ប៉ុនទៅនឹងមុំ 2 នៃត្រីកោណ B ហើយជ្រុងជាប់របស់វាមានន័យថាជ្រុងដែលនៅចន្លោះនៃអាមុំទាំង 2 ហ្នឹងវាប៉ុនទៅនឹងអាជ្រុងនៅចន្លោះនៃអាមុំទាំង 2 របស់ត្រីកោណមួយទៀតអញ្ចឹងអាត្រីកោណទាំង 2 ហ្នឹងដឹងតែប៉ុនគ្នាមកបាទនេះជាទ្រឹស្ដីបទរបស់គេហ្នឹងគឺគេថាអញ្ចឹងឯងឥឡូវនេះអ្នកខ្ញុំយើងមើលលំហាត់នេះបាទយើងមានរូបបែបនេះ បាទរួចហើយគេឲ្យយើងថាតើមើលថាតើត្រីកោណនេះប៉ុនគ្នាដែរឬទេឧបមាថាគេឲ្យយើងណាគេឲ្យយើងថានេះមុំ S នេះមុំ S នេះប៉ុននឹងមុំ K នេះប៉ុននឹងមុំ K ហ្នឹងមុំ P នេះប៉ុននឹងមុំ I ប៉ុននឹងមុំ I ខាងនេះរួចហើយគេឲ្យកំណត់បន្ទាត់បាទ SP នេះ SP នេះប៉ុននឹងកំណត់បន្ទាត់បាទ KKI ឬក៏ IKKI ហ្នឹងហ្មងរួចហើយគេសួរយើងថាតើអាផ្នែកដែលនៅសេសសល់ផ្សេងៗទៀតនោះវាប៉ុនគ្នាដែរឬទេហើយប៉ុនតាមរូបមន្តណាអញ្ចឹងទៅណាអញ្ចឹងដើម្បីដោះស្រាយលំហាត់មួយនេះគឺ
យើងត្រូវយកអារូបនេះទៅគូឡើងវិញហើយយើងក្រឹកវាយើងដាក់វាតាំងគេឲ្យអញ្ចឹងណាបាទនេះគឺជាចម្លើយដែលខ្ញុំធ្វើសម្រាប់បញ្ជូនអ្នកទាំងអស់គ្នាណា solution នៅក្នុងភាសាអង់គ្លេសគឺគេប្រើ solution គេមិនប្រើពាក្យថា answer ទេបាទអញ្ចឹងតាមសមត្ថកម្មដែលគេឲ្យគឺគេឲ្យថាមុំ s ប៉ុណ្ណឹងមុំ k អញ្ចឹងគេដាក់មុំ s ប៉ុណ្ណឹងមុំ k given អញ្ចឹងយើងដាក់ថាមុំ s នេះយើងតាមថាមុំទី2ចុះឬហើយប៉ុណ្ណឹងមុំ k អញ្ចឹងមុំ2នេះប៉ុណ្ណឹងមុំនេះរួចហើយគេឲ្យយើងទៀតគេថាមុំ p នេះមុំ p នេះយើងដាក់ថាជាមុំទី1ប៉ុណ្ណឹងមុំ i នេះជាមុំទី1រួចហើយគេប្រាប់ថាជ្រុងជាប់នេះជ្រុងជាប់នេះគេ sp ប៉ុណ្ណឹង ki មានន័យថា sp ប៉ុណ្ណឹង ki ik ki ហ្នឹងប៉ុណ្ណឹងអញ្ចឹង given ហ្នឹងមានន័យថាគេឲ្យយើងគេប្រាប់យើងប៉ុណ្ណឹងរួចហើយគេចង់សួរ assessor នេះដូចជា op ហើយនឹង os ហើយនឹងមុំ o នេះប៉ុណ្ណឹងនឹងមុំ j នឹងដែរទេបាទអញ្ចឹងបើសិនជាគេឲ្យយើងប៉ុណ្ណេះមកហើយយើងដឹងថាចូលរូបមន្ត asa ហ៎មានន័យថាមុំជ្រុងមុំអញ្ចឹងយើងទាញបានថានោះនាំឲ្យមុំ O នេះមុំ O នេះប៉ុណ្ណឹងមុំ J ហើយកំណត់បន្ទាត់ OS ប៉ុណ្ណឹងកំណត់បន្ទាត់ KJ រួចហើយយើងទាញបានកំណត់បន្ទាត់ OP ប៉ុណ្ណឹងកំណត់បន្ទាត់ JI ហើយមកយើងថាអាទាំង3នេះវាប៉ុនគ្នាគឺយើងផ្អែកទៅលើទ្រឹស្ដីបត ASA អញ្ចឹងនាំឲ្យត្រីកោណ SOP ប៉ុណ្ណឹងត្រីកោណKJI អញ្ចឹងអាគេសួររកអាមុំណាហ្នឹងយើងយកអាមុំហ្នឹងឯងមកដាក់ប្រាប់គេមកបាទសម្រាប់វីដេអូភាគនេះយើងមានប៉ុណ្ណឹងបាទ